ដែលប្រចាំនៅតំបន់ខេត្តសៀមរាបដែលគាត់ឆ្លងផុតនៅវគ្គទី1សម្រាប់អ្នកនេះបាទអ្វីដែលកាន់តែពិសេសនោះគឺជួបជាមួយនឹងបេក្ខជននិងបេក្ខនារីរបស់យើងដែលគាត់ឆ្លងផុតនៅវគ្គទី1បាទវិលមកជួបគ្នាជាថ្មីជាមួយនឹងការបង្ហាញនូវសមត្ថភាពដ៏អស្ចារ្យនៅទៅលើបទចម្រៀងបាទចង្វាក់យឺតមួយបទនិងចង្វាក់ញាក់មួយបទដើម្បីជ្រើសរើសយកបេក្ខជននិងបេក្ខនារីចុងក្រោយប្រចាំនៅតំបន់ខេត្តសៀមរាបផងដែរបាទដូច្នេះបាទកុំឲ្យខាតពេលវេលាយូរបាទសូមរីករាយទស្សនាជាមួយនឹងបេក្ខជនបេក្ខនារីរបស់យើងជាបន្តក្នុងវគ្គទី2បាទអញ្ជើញលើកនេះជាលើកទី1របស់ខ្ញុំហើយក៏ជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំហើយទៅថ្ងៃមុខនាងខ្ញុំនឹងយកបទសាស្ត្រទាំងអស់នេះដើម្បីបន្តអ្វីដែលខ្ញុំចូលចិត្តបន្តទៀតខ្ញុំសង្ឃឹមតិចណាព្រោះខ្ញុំធ្វើអត់បានល្អផងអារម្មណ៍ខ្ញុំនៅពេលនេះមានអារម្មណ៍សប្បាយរីករាយនៅពេលដែលប្រកាសលទ្ធផលចេញមកហើយបើសិនជាជាប់វិធ្លាក់ខ្ញុំសប្បាយចិត្តការទួយកពួកអីខ្ញុំខំព្យាយាមពីឆ្ងាយរហូតដល់នេះពេញចិត្តនឹងសមត្ថភាពខ្លួនឯងอยู่ค่ายหรือมีสนายโอนมีนสนิทធ្វើការនៅក្រុងសៀមរាបថាឆ្លៀតមកស្រុកមិនបានបើជើងមានយីហោមិនថាថោកមិនថាថ្លៃឡើងទាំងចោយដីព្រោះគេលួចទៅបាត់ទុំក្បែរអាចារ្យទៅភ្នែកអូនបងប្រាប់ពីលីសុំលើយបាយគ្នាបងថាចោលគេមិនបានអូនប្រច័នប្រស្នែព្រោះតែស្រឡាញ់ក្លាយអូនប្រច័នរត់ថ្ងៃក្លាចរណៃបានទៅគេតែគ្មានទេគ្មានទេមកទេត្រូវតើហើយខោទេក្រំទាំងបានស្នែពុតម្នាក់ក៏មើមកអូនទីថៃថ្លៃចរណៃបងដឹងទេមើលទៅគួរឲ្យស្នាយលំស្នាយបងហើយចិត្តស្រលាញ់បាយជាត្រូវបាញ់ចោលគឺអូនធ្វើឲ្យបងឈឺផ្សាសូមកុំមកភោណាពោថាបងលយជាងគេនៅភ្នំពេញយូកុំប្រមីនារីមិនជាសោះឡើយនំធំនេះលំបងក្រសត់ខំមាត់ប្រឹងអត់វាចាបំណោះក៏សេចចាខ្យល់ដង្ហើមក្មួយអត់ទាន់ចេះដកទេឃើញច្រៀងមិញឯងគាត់បន្តិចមិញហ្នឹងចង់បកាច់បន្តិចបើកូនខ្មែរពិនត្រូវប្រើចរិតមានគូមិនសេះកូនខ្មែរត្រូវការដំរេះត្រូវការចំណេះជួយដល់សង្គមចង់វាំងបែដោស្រែងហើយរកមកឲ្យត្រឡំទាំងភ្នែកលើពោះក៏ហើយរកមកឲ្យត្រឡំធ្វើជាកេងភ្នែកពីបងអូនខ្លាចមុនអងដឹងខ្លួនថាអូនលួចស្នេហ៍បងខ្លាចភ្នែកអូនប្រាប់កាប៉ិនខ្លាចចិត្តមិនអាចទុកបានលួនមកប្រាប់ទៅកោរយ៉ាងសោះសៅខ្លួនអើយដែលយំមុងវោមត់គឺយំកាន់ចិត្តចង់ក្រៃអូនប្រច័នប្រស្នែប្រតាត់ស្លាញ់ខ្លាចអូនប្រច័នរាល់ថ្ងៃលោកចូលណៃបន្តីគេអូនសុំលាញ់ហើយទ្វីធ្វើឲ្យបងនឹកអូនមានសិទ្ធអីបានហ៊ានទៅចោលបងចង់បានអូនធ្វើសងសាបងចង់បានអូនរំស្នេហ៍ហើយគ្មានអ្នកណាធ្វើឲ្យបងមានអារម្មណ៍បែបនេះឡើយព្រោះអូនអ្នកក៏ដែរបងក្បែរគឺអូនអ្នកក៏ដែរបងស្នេហ៍Baby, give your love to me right now Cause tonight I'm pulling you បើសៀវភៅអានភាំងកល់យ៉ានដានជោគសៀវភៅបេះដូងបងខំសាញ់ហើយ
piel pâu con tay bay ba bong chol chet chieng ke kư pel dai on thveu mok ni thveu oy bong prư som bol king kong dai tuon sro lom kan iphone saich ak ai khoeng on sap bai bong ko ban rung sai chet chea song sa khnie yu hai thlai ko deng tha thlai on chen riep ka ឲ្យប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីដល់សុំឲ្យតែប្រលប់ខ្ញុំនិញមិនចេញនៅផ្ទះបាយលេបក៏មិនចូលលេបចេញទៅអួតព្រោះបាយឆ្នាំងចាំងបងបានកែចារឹករោមងខ្លួនដើមបីអូនមិនចង់ឲ្យអូនយំចប់ហើយខ្ញុំនេះចប់ប្រយចប់ហើយព្រះអើយអើយសែនអាម៉ារកស៊ីលុយធំធំធ្លាក់ដល់បាត់ខាតព្រោះញ៉ែស្រីយើងត្រូវបែកគ្នាហើយបែកគ្នាហើយមែនទេព្រះលោកអើយមិនដឹងលោកគ្មានធម៌មេត្តាញញឹមអើយស្រឡាញ់អស់ព្រមមិនបានក៏លាស្រមលេថ្លៃតែចិត្តមកហើយស្រីពីស្រីស្អំលេតែចិត្តធ្វើបងលងស្នេហារបៀងអូននេះតើបានយូរដល់ថ្ងៃណាចាំពីថ្ងៃស្គាល់គ្នាតើអាចបានមួយខែទេអូនលួចប្រាប់ថាមានគេអ្នកដតីហ៊ានទិញវៃវៃក៏ដងចិត្តជីវ៉ាធ្វើយ៉ាងមិញបាបងបងភ្លេចបងភ្លេចអូនមិនបានត្រឹមហាចិនមិនអោយកែក៏បងកែមិនបានផងតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេបាននៅទុំនេះពីនិងបងត្រូវខងចិត្តគិតមិនយល់ពីខ្លួនឯងបងស្រលដឹងភ្នែងអូក្តីសង្ឃឹមទុំក្រៀមក្រំភាពញញឹមប្រែស្រពនអូនស្ដាប់ឮទេពីអូនទៅតាមគេទុកបងចោលបងសិនឯកោគិតតែពាក្យមួយឃ្លាគឺចង់តែស្លាប់បងឃើញអូនយំរហូតពេកទើបនិយាយលេងថាបងស្រឡាញ់អូនស្ងួនក៏ញញឹមតែទឹកភ្នែកប្រាប់ថាយើងស្រឡាញ់គ្នាឲ្យបានយូរអូនកុំជឿចាប់អូនត្រូវស្លាប់ព្រោះមនុស្សក្បត់ឡើយទៀតនេះបងខុសហើយធ្វើបាបអូនខ្លាំងណាស់ឈឺបដងស្លាប់ម្ដងរូព្រោះតែបងប្រែថ្មីពេលដែលខ្ញុំខុសទៅក្នុងចិត្តសែនអភ័យស្រីឆ្លើយប្រាប់នឹងឈ្មោះទីទីហើយរូបខ្ញុំក៏ណាត់សូមជួបមានសັດស្ងាត់នាងឆ្លើយប្រាប់យ៉ាងឆាប់អូខេខ្ញុំមានអារម្មណ៍សុបាយផងមានអារម្មណ៍ភ័យផងបងមិញហ្នឹងសង្ឃឹមតា 50% ប៉ុន្តែពេលនេះខ្ញុំមានអារម្មណ៍ខំថា 70% ទេបងអើយបងសុំទោសអូនសំឡាញ់ដែលចាក់ចេញឲ្យអូនឈឺចាប់បងត្រឡប់ពេលនេះចង់ប្រាប់បងខំហើយព្រោះចង់បានមិត្តស្រីខំបាត់ទូស្នៅដៃលៃរុកដុំពោះស្វែងរកមិត្តសូមឲ្យប្រស្នើមកសៀមរាបវិញចិនដោនសែនតំណែងតាំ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 ងចាំតែផ្លូវស្លៃគេមើលក្រុងគ្នាសរសើរក្រុងគ្នាថាអូនស្អាតមែនឡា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 អូនស្អាតមែនបងអើយមានអារម្មណ៍ថាភ័យហើយក៏សុបាយចិត្តដែលបានជាប់ទៅវិញដែលខ្លួនឯងចិត្តឡើងទៅសុបាយហើយក៏ភ័យខ្លាំងដែរគាត់ថាចង់បង្ហាញសមត្ថភាពហើយដល់ពេលដែលខ្ញុំប្រឡងហ្នឹងគាត់ថាខ្ញុំមានកំហុសវាសាកសមនឹងដែលខ្ញុំទទួលហើយដូចអត់ទេព្រោះដឹងតែខ្លួនឯងមានកំហុសច្រើនដែរកំហុសមួយឡើងមកវាភ័យខ្លួនឯងភ័យបារម្ភហើយបើមានលើក្រោយ
កែលសាម្ដងទៀតអត់ទេបងធម្មតាគេថាសមត្ថភាពខ្លួនឯងដល់គេប្រិមត្តទតិជននេះគឺសិតសឹងតែជាការយល់ឃើញរបស់បេក្ខជននិងបេក្ខនារីរបស់យើងទោះបីជាគាត់មិនបានបន្តដំណើរជាមួយនឹងកម្មវិធីក៏ដោយប៉ុន្តែគាត់នៅតែព្យាយាមវឹកហាត់ឲ្យបើមានឱកាសក្រោយគាត់នឹងចូលរួមជាមួយនឹងកម្មវិធីរបស់យើងម្ដងទៀតខ្ញុំរំថាសប្បាយហើយរំភើបខ្លាំងចាខ្ញុំត្រូវពលសម្លេងដូចជាកាយវិការឲ្យឆោះកញ្ចក់មើលមកមិនទំហឹងហ្មងដើម្បីកុំឲ្យចាញ់ខែផ្សេងចាមកបាទសូមសម្លេងតែដៃអបសតចំពោះបេក្ខជននិងបេក្ខនារីចំនួន8រូបប្រចាំមណ្ឌលទី3គឺមណ្ឌលខេត្តសៀមរាបផងដែរបាទគេថានៅក្នុងមណ្ឌលនេះគឺពិសេសដោយសារតែមានពិន្ទុស្ទួនកើតឡើងដូច្នេះបានជាគណៈកម្មការរបស់យើងគឺគាត់សម្រេចជ្រើសរើសបេក្ខជននិងបេក្ខនារីរបស់យើងគឺចំនួនអត់ទៅ8រូបបាទជាការពិតជាមួយនឹងការបង្ហាញសមត្ថភាពល្អចារដោយមានពិន្ទុស្ទួនគណៈកម្មការរបស់យើងគឺពិចារណាខ្លាំងមែនទែនដើម្បីចម្រាញ់យកនឹងជម្រើសយកនៅបេក្ខជននិងបេក្ខនារីរបស់យើងរហូតដល់8រូបឯណោះហើយគឺថានេះគឺជាសមត្ថភាពមួយដ៏អស្ចារ្យដែលគណៈកម្មការរបស់យើងគាត់តែងតែទន្ទឹងរង់ចាំជាមួយនឹងការបង្ហាញសមត្ថភាពដ៏អស្ចារ្យនេះបាទហើយសូមគំភ្លេចប្រិមត្តទស្សនិកជនទីមេត្រីសប្តាហ៍ក្រោយយើងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងការជម្រុះនៅ